ព្រះករុណាព្រះមក្សត្រសពព្រះរតីស្ដេចយាងនិវត្តន៍ពីការបំពេញព្រះរាជទស្សនកិច្ចនៅសាធារណបារាំងក្នុងឱកាសគប់បំពេញព្រះរាជដំណើរទស្សនកិច្ចនៅសាធារណបារាំងព្រះករុណាចៅម្ចាស់ជ្រឹកត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏គង់បំផុតនៃយើងក្នុងព្រះបរមនាមព្រះអង្គគង់ប្រថាប់ជាសមាជិកសមាគមអន្តរជាតិនៃព្រឹទ្ធសភាអក្សរចរិតនិងអក្សរសាស្ត្រនៃប្រទេសបារាំងព្រះអង្គបានសពព្រះរតីស្ដេចជាងចូលរួមក្នុងសម័យប្រជុំពេញអង្គស្ដីពីអង្គរដែលរៀបចំដោយព្រឹទ្ធសភាអក្សរចរិតនិងអក្សរសាស្ត្រនៃប្រទេសបារាំងនៅថ្ងៃទី9ខែឧសភាឆ្នាំ2014យាងដែលជើញចូលរួមដង្ហែព្រះរាជសកម្មភាពដ៏រងដំរបស់ព្រះករុណាចៅម្ចាស់ជ្រឹកត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសបើកសមាប្រជុំដ៏មានសារៈសំខាន់នេះរួមមាននិងជាសមាជិកព្រឹទ្ធសភាសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរិយស្មីឧត្តមប្រសាផ្ទាល់ព្រះមក្សត្រនិងជាអគ្គរាជទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីសម្ដេចជាវិភាំងគូសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងលោកជំទាវខៃកែមលីសិសុដាឧត្តមប្រសាផ្ទាល់ព្រះមក្សត្រនៅជាអគ្គរាជទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជកម្ពុជាប្រចាំនៅសាធារណរដ្ឋប្រជាមានិតចិនលោកជំទាវសសោយរដ្ឋឧត្តមប្រសាផ្ទាល់ព្រះមក្សត្រអាដាមស្រីដូរីនាយកព្រះរាជលេខាធិការដ្ឋានព្រះមក្សត្រព្រមទាំងព្រះរាជគណៈប្រតិភូជាប់ពួកកម្ពុជាជាច្រើនរូបទៀតlittéralement le bosquet ក្នុងកាលនោះមានថ្នាក់ដឹកនាំរបស់ព្រឹទ្ធសភាអក្សរចរិតនិងអក្សរសាស្ត្រនៃប្រទេសបារាំងបានថ្វាយប្រពោស្វាគមន៍ប្រកបដោយភាពខ្ពង់ខ្ពស់កក់ក្ដៅក្រៃលែងថ្វាយព្រះរាជវត្តមានដ៏ថ្លៃថ្លានៃព្រះករុណាចៅម្ចាស់ជ្រឹកត្បូងព្រះមក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងសន្ទរកថារបស់តំណាងពាក់ព័ន្ធដែលបានថ្លែងក្នុងសមាប្រជុំពេញអង្គស្ដីពីអង្គរនៃព្រឹទ្ធសភាអក្សរចរិតនិងអក្សរសាស្ត្រនៃប្រទេសបារាំងបានទូលថ្វាយអំពីលទ្ធផលដ៏ប្រសើរនៃការអភិរក្សអង្គរក្រៅពីអង្គរត្រូវបានបញ្ចូលទៅក្នុងសម្បត្តិបេតិកភណ្ឌវប្បធម៌ពិភពលោកនៅឆ្នាំ1992ដោយព្រះរាជប្រេសនិងស្នាប្រហោះដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះមហាបរិក្សត្រព្រះរាជបិតាវប្បធម៌ជាតិខ្មែរជាទីសក្ការៈដ៏គង់បំផុតនៃយើងចាត់តាំងពីពេលនោះមកប្រទេសបារាំងដែលជាសហប្រធានគណៈកម្មាធិការសម្របសម្រួលអន្តរជាតិដើម្បីអភិរក្សនិងអភិវឌ្ឍរមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរ CIC រួមសហប្រតិបត្តិការជាមួយអាជ្ញាធរជាតិអប្សរានិងបណ្ដាប្រទេសក្នុងអង្គការ UNESCO បានខិតខំប្រឹងប្រែងក្នុងការជួសជុលកែលម្អប្រាង្គប្រាសាទដោយសម្រេចទទួលបានជោគជ័យជាច្រើនកន្លែងក្នុងនោះប្រទេសបារាំងក៏សម្រេចទទួលបានជោគជ័យយ៉ាងធំធេងលើការជួសជុលប្រាសាទបាពួនក្រោមការដឹកនាំរបស់លោកប៉ាស្កាល់ប្រធានវិជាស្ថានជាតិបារាំងហើយការបញ្ចប់គម្រោងជួសជុលកែលម្អប្រាសាទបាពួនត្រូវបានប្រារព្ធពិធីសម្ពោធក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករុណាចៅម្ចាស់ជ្រឹកត្បូងព្រះមក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏ខ្ពង់បំផុតនិងក្រោមអធិបតេយ្យភាពនៃអាដាមហ្វ្រង់ស័រហ្វីយ៉ុងនាយករដ្ឋមន្ត្រីបារាំងកាលពីក្នុងខែកក្កដាឆ្នាំ2011កន្លងទៅនេះសម័យប្រជុំពេញអង្គស្ដីពីអង្គរនៃព្រឹទ្ធសភាអក្សរចរិតនិងអក្សរសាស្ត្រនៃប្រទេសបារាំងនៅពេលនេះបានផ្ដោតការយកចិត្តទុកដាក់ជាខ្លាំងថែមទៀតលើការអភិរក្សអភិវឌ្ឍប្រាង្គប្រាសាទតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រមួយចំនួនទៀតក្នុងព្រះរាជកម្ពុជាឲ្យមានភាពប្រសើរឡើងវិញផងដែរក្នុងឱកាសដ៏វិសេសវិសាលនោះព្រះករុណាចៅម្ចាស់ជ្រឹកត្បូងជាទីសក្ការៈដ៏ខ្ពង់បំផុតបានសពព្រះរតីថ្លែងព្រះរាជសន្ទរកថាសំណេះសំណាលដែលមានព្រះសុសៀងដើមប្រកបដោយអត្ថន័យដ៏ខ្ពង់ខ្ពស់ដូចតទៅ L'Académie, notre Académie, le sait mieux que personne. La renaissance du grand site d'Angkor, commencée dans la dernière décennie du XXe siècle et qui s'est poursuivie dans les premières années du XXIe, doit tant et plus à l'initiative du si regretté roi du Cambodge, Sa Majesté Norodom Sihanouk. De fait, attaché depuis toujours
à la protection du patrimoine angkorien, notre auguste père décida, dès 1989, de faire appel à l'UNESCO et immédiatement après les accords de Paris, en 1991, il fit présenter la demande d'inscription d'Angkor sur la liste du patrimoine mondial. Il est de notoriété que c'est les Féo, dont les liens avec le royaume du Cambodge sont plus que séculaires, qui contribua au mieux à l'élaboration du dossier scientifique et technique soumis à l'UNESCO. En ce temps-là, notre estimé confrère, le professeur Azzedine Béchaouch, assumait la présidence du Comité du patrimoine mondial. Il conduisit les débats de ce comité sur Angkor et fit aboutir la procédure d'inscription. Ainsi, le 14 décembre 1992, le site d'Angkor, couvrant plus de 40 000 hectares, fut proclamé patrimoine culturel de l'humanité. Chères consoeurs, chers confrères, aux côtés de la sollicitude royale, l'appui sans relâche de la France, qui est venu conforter la solidarité active du Japon, a permis la mise en place d'une campagne internationale de sauvegarde et de valorisation assurément unique en son genre dans les annales internationales du patrimoine culturel. Entamée dès 1993, cette campagne s'est développée, comme vous le savez, tout au long de 2 décennies, entre 1993 et 2013, et elle fut continuellement soutenue par les encouragements de notre auguste père jusqu'à son dernier souffle, puis par nous-mêmes. De plus, fait sans précédent l'engagement massif de la communauté internationale en faveur d'Angkor sous la présidence de la France et du Japon vient d'être renouvelé le 5 décembre dernier pour une nouvelle décennie. Monsieur le secrétaire perpétuel, le professeur Michel Zinc, qui représentait l'Académie, était présent à la conférence intergouvernementale marquée par cet événement. Monsieur le Président, Monsieur le secrétaire perpétuel, chers consoeurs, chers confrères, notre journée d'études a largement atteint ses objectifs. Tout d'abord, lieu de mémoire par excellence, notre compagnie, toujours fidèle à sa tradition, a tenu à rappeler la séance du 14 mars 2003 et célébrait 10 années plus tard 2 décennies de coopération archéologique entre la France et le Cambodge. Ensuite, cette journée a mis en exergue les grands progrès accomplis dans la connaissance du passé angkorien. Désormais, l'archéologie aide à préciser la chronologie de l'Empire khmer. La morphologie urbaine, surtout à Angkor Thom, apparaît dans toute sa spécificité. Le système hydraulique ancien entre les monts Kulen et le grand lac Tonlé Sap se révèle dans toute son ampleur. De plus, en faisant l'honneur
à un jeune chercheur cambodgien de lui réserver une communication au cours de la séance, l'Académie ouvre la voie de l'avenir et soutient fermement la coopération archéologique entre la France et le Cambodge. Nous souhaitons que cette coopération déjà fructueuse puisse conduire dans des délais rapprochés à un véritable partenariat qui soit digne des liens séculaires, multiples, indéfectibles entre nos deux pays. Enfin, nous avons tous voulu témoigner que les serviteurs d'Angkor, ceux qui ont bien mérité de son patrimoine d'art, d'archéologie et d'histoire, ne seront jamais oubliés. Tel est le sens profond de l'hommage rendu à la mémoire de Pascal Royer et du rappel de son abnégation et de sa haute conscience. Pour notre part, nous nous souviendrons toujours de la matinée du 3 juillet 2011, pendant laquelle Pascal Royer nous a montré au temple de Baphoun la qualité de l'œuvre de restauration qu'il venait de conduire à son terme après plus de 16 ans d'efforts. Paix à son âme. Mesdames, Messieurs, nous vous remercions vivement de votre attention.ព្រះករុណា ព្រះមហាក្សត្រ សពបញ្ញរតី ស្ដេចយាយនិវត្តន៍ពីការបំពេញព្រះរាជទស្សនកិច្ចនៅសាធារណរដ្ឋបារាំង ព្រះករុណា ជាអង្គម្ចាស់ ជ្រុតបូរព្រះបាទសម្ដេចព្រះបរមនាថ ព្រះមហាក្សត្រ នៃព្រះរាជកម្ពុជា ជាទីសក្ការៈដ៏ខ្ពង់បំផុត ព្រះអង្គបានសពព្រះរាជតី ស្ដេចយាងព្រះរាជនិវត្តន៍មកគង់ប្រថាប់នៅព្រះរាជាណាចក្រកម្ពុជាវិញ នៅវេលាម៉ោង 9:20 នាទី ព្រឹកថ្ងៃទី 12 ខែឧសភា ឆ្នាំ 2014 បន្ទាប់ពីព្រះអង្គបានសម្រេចមហាជោគជ័យដ៏ត្រចះត្រចង់ក្នុងព្រះរាជដំណើរយាងបំពេញព្រះរាជទស្សនកិច្ចនៅសាធារណរដ្ឋបារាំងកាលពីថ្ងៃទី 29 ខែមេសាកន្លងទៅនេះយាងបានអញ្ជើញចូលរួមថ្វាយព្រះរាជវឌ្ឍនកិច្ចដ៏ខ្ពង់ខ្ពស់ថ្វាយព្រះរាជដំណើរព្រះករុណាជាអម្ចាស់ជ្រុតត្បូងដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាឱកាសនោះមានសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជកម្ពុជាសម្ដេចនរោត្តមសិរីវុឌ្ឍឧត្តមប្រសាទផ្ទាល់ព្រះមហាក្សត្រនៅអ្នកមនាងអាយដាមទេពងនអនុប្រធានទី2ប្រសិទ្ធិព្រមទាំងព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំនិងអេសរជនជាតិជាច្រើនរូបទៀតដល់ឡែកសម្ដេចជាវិវាំងគង់សម្អល់ឧបនាយករដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងព្រះរាជគណៈប្រតិភូជាន់ខ្ពស់ដង្ហែព្រះរាជដំណើរបានដង្ហែថ្វាយព្រះរាជដំណើរព្រះករុណាជាអម្ចាស់ជ្រុតត្បូងជាទីសក្ការៈដ៏ខ្ពង់បំផុតចាប់តាំងពីសាធារណរដ្ឋបារាំងរហូតដល់រាជធានីភ្នំពេញប្រសិទ្ធិរដ្ឋសភារាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាទាំងមូលសូមសម្ដែងនៅសេចក្តីអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតថ្វាយព្រះករុណាជាអម្ចាស់ជ្រុតត្បូងព្រះមហាក្សត្រនៃព្រះរាជាកម្ពុជាព្រះអង្គបានខិតខំយកអស់ព្រះកាយពលព្រះបញ្ញាញាណធ្វើឲ្យការយាងបំពេញព្រះរាជដំណើរទស្សនកិច្ចដ៏រងដំនៅសាធារណរដ្ឋបារាំងនាពេលនេះបាននាំមកនូវអត្ថប្រយោជន៍យ៉ាងធំធេងជូនជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជា